ខ្ញុំបាទសូមជម្រាបសួរលោកអញ្ញាចិត្តសេរីសុភ័ក្របាទបាទជម្រាបសួរបងសុខសប្បាយបងបាទបាទខ្ញុំចង់សួរចំណុចនេះបន្តិចថាលោកញ៉ាអាចសង្កេតខ្លួនឯងថាប្រកាយទីហៅថាប្រកាយខាងគ្រប់គ្រងបុគ្គលិកឬក៏ប្រកាយខាងទីអ្នកក្នុងអតិថិជនខ្លាំងជាងចំណុចណាមួយដែលក្នុងផ្នែកផ្នែកក្នុងជំនួយហ្នឹងតែដែលលោកញ៉ាគិតថាខ្លួនឯងខ្លាំងជាងបើសួរថាខ្ញុំខ្លាំងនៅក្នុងវិស័យណាមួយខ្ញុំអត់អីតែបើសួរថាខ្ញុំប្រកាយនៅក្នុងវិស័យណាមួយវិញខ្ញុំមានខ្ញុំទីមួយការតំណែងហើយសំខាន់បំផុតខ្ញុំបកកាយគឺទំនុកចិត្តពីព្រោះខ្ញុំផ្ដល់កម្លាំងចិត្តទៅគេ 100% ទំនុកចិត្តទៅដល់អតិជនខ្ញុំហេតុអ្វីពីព្រោះអតិជនរបស់ខ្ញុំគឺជាម្ចាស់ក្រុមហ៊ុនរបស់ខ្ញុំទាំងមូលមិនមែនខ្ញុំទេនេះហើយបើសួរថាខ្ញុំនឹងខ្លាំងជាងគេខ្ញុំអត់ទេពីព្រោះបើគ្មានអតិជនតើខ្ញុំរកស៊ីវាមិនអញ្ចឹងអតិជនរបស់ខ្ញុំមិនខ្លាំងបើខ្ញុំអាចយកទឹកចិត្តរបស់អតិជនខ្ញុំបានគាត់ខ្លាំងជាងខ្ញុំអាហ្នឹងបើខ្ញុំបកកាយនេះហើយដែលគោលការណ៍របស់ខ្ញុំនៅផែនការក្នុងជីវិតរបស់ខ្ញុំនេះហើយដែលគេជាមតិនៃការគិតរបស់ខ្ញុំខ្ញុំអត់សូវគិតអវិជ្ជមានទេប៉ុន្តែខ្ញុំគិតដាស់ធ្វើដូចម្ដេចដើម្បីផ្ដើមខ្លួនឯងឲ្យត្រង់ទៅដល់អតិជនបានតែយើងគិតខ្លួនឯងធ្វើដូចម្ដេចដើម្បីបកគោលទំនប់ចិត្តរបស់យើងទៅអតិជនបានតែយើងផ្ដោតពាក្យពេចន៍វាមិនទៅដល់អតិជនគាត់ជុលយើងបានសុំខ្លែងចូលតែយើងធ្វើម៉េចដើម្បីតាក់ទាញចិត្តទី1រស់ស៊ីកំបោរគេចឹងគ្រប់វិស័យរបស់ខ្ញុំខ្ញុំមិនញុំរស់ស៊ីគឺខ្ញុំផ្ដោតទំនប់ចិត្ត 100% ចឹងសំខាន់គឺទំនប់ចិត្តតំណែងសំណងគេហៅថាវិធីការហើយសំខាន់គឺផែនការហើយនិងយុទ្ធសាស្ត្រសំខាន់មួយទៀតគឺយល់ពីខ្លួនឯងឲ្យច្បាស់នៅអ្វីដែលយើងធ្វើតធ្វើនៅអ្វីដែលបំប្រកែពេលពេលយើងប្រកែយើងចេះបញ្យល់គេយើងមានកលិះនៃការបញ្យល់គេឧទាហរណ៍មួយបងបងសាប្រើកាមេរ៉ានេះកាមេរ៉ានេះល្អបងប៉ុន្តែទោះខ្ញុំមិនតបបានដឹងថាប្រើវាមិនក៏ខ្ញុំចេះតែនិយាយឲ្យបងឲ្យបងយល់ដែរបាទមានន័យថាអានឹងគឺសម្រាប់ទៅថាទំនប់ចិត្តហើយជាអ្នកលក់អ្នកជោគជ័យបានទៅលើអាជីវកម្មនៅក្នុងផ្នែកណាក៏ដោយតចេះលក់ទី1ខ្ញុំលក់ខ្លួនឯងមុនបើយើងមិនអាចលក់ខ្លួនឯងបានផងតែយើងលក់អ្វីរបស់យើងដែលយើងមានបានឲ្យគេលក់ខ្លួនឯងបាទលក់ខ្លួនឯងគឺយើងលក់នៅអ្វីដែលយើងលះបង់មានន័យថាយើងលះបង់ទំនប់ចិត្តយើងលះបង់ទាំងពេលវេលាយើងលះបង់គ្រប់បែបយ៉ាងយើងលក់ខ្លួនឯងលក់ទំនប់ចិត្តរបស់យើងទៅអតិថិជនយើងលក់គេឈ្មោះរបស់យើងទៅអតិថិជនយើងលក់អាជីវកម្មរបស់យើងទៅអតិថិជនពីព្រោះបើអតិថិជនមិនជឿជាក់លើយើងផងតើគេទិញយើងទេបើយើងគេមិនស្គាល់ក្រុមហ៊ុនយើងផងតើគេមានទំនុកចិត្តលើយើងទេហើយបើយើងមិនចេះការនិយាយស្ដីទៅគាត់តំណែងតំណងជាមួយគាត់នេះគ្មានទំនុកចិត្តឲ្យគាត់នេះតើគាត់នឹងព្រមទិញអ្វីបានពីក្រុមហ៊ុនយើងទេគ្មានទេចុះវិធីសាស្ត្រគ្រប់គ្រងបុគ្គលិកវិញលោកអង្គញ៉ាបាទលោកអង្គញ៉ាធ្វើដូចម្ដេចដែរបាទបុគ្គលិកមាន3ចំណុចដែលបងប្អូនគួរឡាយខាត់សម្គាល់បុគ្គលិកទី1យើងធ្វើការរសារគាត់ខ្វះខាតធនធានខ្វះខាតថវិកាបុគ្គលិកទី2គេចង់ធ្វើការរសារគេចង់សិក្សាពីអាជីវកម្មនឹងដើម្បីមកបង្កើតអាជីវកម្មរបស់ខ្លួនបុគ្គលិកទី3គេចង់សិក្សាពីអាជីវកម្មនឹងហើយឬក៏គេចង់ទិញ share នៅក្នុងក្រុមហ៊ុននឹងឬក៏គេគ្រាន់តែចង់សិក្សាពីនឹងហើយគេទៅធ្វើមួយទៀតសិក្សាបន្តដើម្បីគេហៅថាជាកលឺខ្វះខាតរបស់គេដែលគេមិនទាន់ដឹងឃើញទេចឹងអ្នកខ្លះគេធ្វើការវាមាន3ផ្នែកហ្នឹងតែយើងនៅក្នុងចំណុចណាយើងនៅក្នុងចំណុចហិរញ្ញវត្ថុឬក៏ចំណុចចង់ចេះដឹងឬក៏ចង់ក្នុងចំណុចចង់វិនិយោគទៅលើអាជីវកម្មដូចគ្នាបាទឃើញទេបាទអ្នកខ្លះគេគិតអញ្ចឹងឯងអ្នកខ្លះគេធ្វើការឲ្យបានបានអត់ខ្វល់ចិត្តចំពោះលោកអញ្ញាវិញអ្នកជឿរឹសវិញរឹសមួយណាវិញចំពោះខ្ញុំខ្ញុំរឹសទាំង3ឬទាំង3បាទពីព្រោះដូចខ្ញុំនិយាយពីព្រោះខ្ញុំនៅក្នុងវិស័យមួយដែលខ្ញុំឆ្លងកាត់ទាំង3ហើយតែមានប្រកាសគេផ្សេងហ្នឹងណាគេអត់ជឿតែបើចំពោះខ្ញុំបន្ទាប់ពីវិស័យជុំដំបូងខ្ញុំជឿរឹសនឹងការសិក្សាលុយនៃប្រាក់ខែនោះវាមិនសំខាន់ទេពីព្រោះមេកងឡាងឲ្យយើងបើយើងធ្វើការបកកែមានពីណាមេណាមួយមិនដែលឡើងប្រាក់ខែឲ្យបុគ្គលិកបកកែបុគ្គលិកឆ្នាំឯងហើយក៏គ្មានមេណាដែលមិនដែលអត់ឲ្យលើកទឹកចិត្តគេដែរ
ប៉ុន្តែសួរខ្លួនឯងតើយើងឆ្នើមនៅកុំឡើយសួរឡាប្រាក់ខែដែលយើងមិនតន់ឡើយសួរខ្លួនយើងតើយើងប្រកែឡើងយើងជួយអីដល់ក្រុមហ៊ុនបានអីគេខ្លះជួយដល់កម្រិតណាកុំមកជួយមួយថ្ងៃនឹងឲ្យទាឡើងប្រាក់ខែមេមួយខែព្រោះឡើងប្រាក់ខែនឹងគឺឡើងរហូតដល់យើងឈប់បាទអញ្ចឹងសួរថាយើងជួយដល់មេក្នុងកម្រិតណាហ្នឹងគឺយើងត្រូវយល់ដឹងតែបើលោកមញ្ញាលើយកបុគ្គលិកជាគាត់គិតលើហេរញ្ញវត្ថុអាចថាគាត់គាត់ដោះដូរអ្នកខ្លះគាត់លើកឡើងថាគាត់ចង់យកបុគ្គលិកផ្នែកហ្នឹងទេពួកអីគាត់ថាធ្វើដើម្បីលុយមិនបានជួយក្រុមហ៊ុនអីដូចខ្ញុំនិយាយយ៉ាងការគ្រប់គ្រងបុគ្គលិកក្រុមហ៊ុននីមួយៗខុសៗគ្នាខ្ញុំមានយុទ្ធសាស្ត្រនៃការគ្រប់គ្រងបុគ្គលិកទាំង3ផ្នែកតខ្លួនមកខ្ញុំមានយុទ្ធសាស្ត្រនៃគ្រប់គ្រងនៃបុគ្គលិកទាំង3ផ្នែកដូចខ្ញុំនិយាយយ៉ាងអាជីវកម្មមកខ្ញុំជោគជ័យបានដោយសារខ្ញុំ train ពួកគាត់យើងចាត់ចែងនាំយើងត្រូវមានផែនការឲ្យច្បាស់លាស់យើងចាត់ដឹកនាំយើងត្រូវមានយុទ្ធសាស្ត្រច្បាស់លាស់បើថ្នាក់ដឹកនាំយើងមេក្រុមហ៊ុនទាំងមូលយើងគ្មានអីសោះគិតថាបងប្អូនឬពួកគាត់ក៏ពួកគាត់ចូលមកនៅនិយាយហ្នឹងបើប៉ះបុគ្គលិកគិតថារឿងលុយតែយើងដោះស្រាយបែបណាឃើញទេបាទចំពោះខ្ញុំដឹងថានឹងកលលឿននៃការគ្រប់គ្រងពួកគាត់យើងដឹងកលលឿននៃការបែងចែកពួកគាត់ហើយយើងនៅចេះចាត់ការការផ្ដោតឲ្យពួកគាត់អាចតែលោកអញ្ញាអាចទៅផ្ដោតតំណែងអីវាហៅថាថ្នាក់គ្រប់គ្រងឲ្យទៅលើបុគ្គលិកដែលដូចខ្ញុំនិយាយយ៉ាងការគ្រប់គ្រងរបស់មនុស្សនីមួយៗគឺខុសៗគ្នាបាទអញ្ចឹងស៊ីសងលើយើងតែយើងដើមកម្រិតខ្លួនឯងនៅក្នុងកម្រិតណាហើយយើងអាចគ្រប់គ្រងខ្លួនយើងនៅក្នុងកម្រិតណាបាទអាចផ្ដល់តំណែងអីខុសចិត្តឯផ្សេងគ្នាបាទទីចង់ងាកមកខាងយុវជនវិញលោកញ៉ាយល់ថាតើយុវជនដែលមួយចំនួនគាត់កំពុងតែចង់ធ្វើប្រឡូកក្នុងអាជីវកម្មតើលោកញ៉ាផ្ដល់យោបល់ថាវ័យណាតើគួរប្រឡូកក្នុងធ្វើអាជីវកម្មហើយត្រៀមខ្លួននៅបែបណាចាស់ស្ដាយដូចខ្ញុំបកមកវិញអញ្ចឹងខ្ញុំឃើញបងប្អូនប្រជាពលរដ្ឋរបស់យើងប្រាប់ពីច្រើនទៅលើអាយុចំពោះខ្ញុំគិតថាមិនមែនអាយុទេសួរខ្លួនឯងពេលខ្លួនយើងពេលណាដែលយើង ready មានប្រកាសថាអាយុ40ហ្នឹងគាត់អាចរកស៊ីបានទេព្រោះអ្នកខ្លះចង់អាយុ60ក៏គាត់មិនអាចរកស៊ីបានដែរដោយសារគាត់គ្មានជំនាញក្នុងវិស័យហ្នឹងបាទហើយគាត់ការគិតរបស់គាត់ហ្នឹងអត់មានការច្នៃប្រឌិតអញ្ចឹងគឺបកមកវិញគឺទី1សួរថាពេលណាដែលគាត់ឡើយគាត់ចាប់ដើមពេលដែលគាត់ ready មានន័យថាពេលដែលគាត់ព្រមនឹងធ្វើសួរខ្លួនឯងតើយើងព្រមធ្វើឡើយយើងព្រមដោះស្រាយបញ្ហាឡើយយើងចេះដោះស្រាយបញ្ហានៅក្នុងវិស័យនឹងឡើយបាទពីព្រោះយើងត្រូវគិតព្រៀងមុនមិនមែនតើយើងជួបហើយបើយើងគិតទេណាលើបងសួរខ្ញុំមុនអញ្ចឹងតើយើងធ្វើបើយើងដឹងមែនទេយើងត្រូវព្រៀងហានិភ័យនឹងមុនបើឧទាហរណ៍យើងគ្រាន់តែឧទាហរណ៍ចុះបើចាស់ដល់យើងរកស៊ីវិស័យដឹងជូនដឹកឲ្យភ្ញៀវបាយកង់យើងដោះស្រាយវាមិញយើងទិញម៉ូតូថ្មីមួយទៀតឬក៏យើងប៉ះកង់ព្រោះរបៀបមិនអានឹងយើងដឹងហើយបងដឹងអត់ដឹងទេអញ្ចឹងចង់មានន័យថាយើងបង្កើត scenario មួយដែលយើងឧទាហរណ៍ដើម្បីយើងទប់ស្កាត់ហានិភ័យជាចុងក្រោយខ្ញុំចង់បានជាភាសាប្រលោកអញ្ញាតិចថាតើលោកអញ្ញាសង្កេតឃើញយុវជនយើងមានចំណុចខ្វះខាតឬយ៉ាងដូចបេងសតថ្ងៃក្នុងការចាប់ផ្ដើមធ្វើអាជីវកម្មបាទទី1គឺទី1កាប់ដើមមែនបាទប៉ុន្តែក៏អត់បានសួរខ្លួនឯងតើគាត់នឹង ready ឡើយដូចពីខ្ញុំនិយាយមុនអញ្ចឹងស្អអាចជួបវាមិនសំខាន់ទេតើសួរខ្លួនឯងព្រមនឹងធ្វើឡើយតែពាក្យនឹងសាមញ្ញមែនតែសួរខ្លួនឯងតែប្រមនឹងធ្វើឡើយព្រោះអ្នកខ្លះគេធ្វើមែនតែក៏អត់តំប្រមធ្វើព្រោះពេលគាត់ធ្វើហើយក៏អត់ក៏ខ្ជិលធ្វើអានឹងមានន័យថាវាមិនតំប្រមនឹងធ្វើអញ្ចឹងមានន័យថាដូចខ្ញុំលើកឡើងអញ្ចឹងកុំឲ្យពេលវេលាឱកាសកន្លងផុតទៅសូមបងប្អូនចាប់ដើមគិតពីព្រោះក្នុងនេះចាប់ពីឆ្នាំនេះទៅឆ្នាំក្រោយមកទៀតវិស័យនៅក្នុងវិស័យរស៊ីគ្រប់ចំនួនកំពុងតែរីករស៊ីអ្វីក៏ត្រូវដែរតែគឺត្រូវឲ្យច្បាស់ហើយព្រមនឹងធ្វើកុំឡើយចាប់ដើមហើយអត់ធ្វើខ្ញុំឃើញវិស័យឃើញបងប្អូនជាច្រើនក៏មានធនធានថវិកាក៏ចាប់ដើមហើយតែក៏អត់ធ្វើអានឹងជាបញ្ហាមានន័យថាក៏ធ្វើបានអាមកបាច់ហើយតែក៏លះបង់លឿន
អានឹងហើយដែលសួរវិញអាយុពេកអាយុប៉ុណ្ណាអត់ទេអានឹងពាក់ព័ន្ធបញ្ហាការគិតហើយនៅអត្តចរិតអាចតែគាត់អត់តាំងចិត្តធូរយ៉ាងមិនបាទអញ្ចឹងមានន័យថាគាត់ដំបូងគាត់ទូកញ្ជោចង់ធ្វើតែធ្វើបានតែមួយឆាហើយគាត់លះបង់មិនមែនអាយុក្មេងហើយក៏មិនប្រកាសអាយុចាស់ពីព្រោះនឹងស៊ីសលលើចំណុចឆ្នោស្នោមួយគេហៅថាអាយុគាត់នឹងវាមិនសំខាន់ទេសំខាន់គឺការគិតរបស់គាត់ដល់កម្រិតណាបាទហើយបបិសាស្ត្ររបស់គាត់នឹងក្នុងកម្រិតណាទោះគាត់ក្មេងមែនតែបើគាត់បបិសាស្ត្រគាត់ច្រើនគាត់អាចធ្វើបានគាត់ចាស់មែនតែបបិសាស្ត្រគាត់តិចក៏មិនអាចធ្វើបានលោកញ៉ាខ្ញុំសួរចង់នឹងថាតិចអត្តចរិតរបស់អ្នកធ្វើចំនួនទៅមានអត្តចរិតដូចណាលោកញ៉ាសង្កេតឃើញឲ្យបបិសាស្ត្រខ្លួនឯងអត្តចរិតរបស់អ្នកចំនួនដូចខ្ញុំនិយាយចឹងគាត់មានការផ្លាស់ប្ដូរគាត់អត់មានថាគាត់អត់នឹងផ្ដោតទៅលើមតិអ្វីមួយមានន័យថាផ្លាស់ប្ដូរតាមបបិសាស្ត្រកលតិសាស្ត្រដូចចំណេះដឹងរបស់ខ្ញុំចឹងខ្ញុំសិក្សាពី search បងប៉ុន្តែអនុវត្តទៅតាមសម័យកាលចឹងពាក្យហ្នឹងគឺសាមញ្ញបំផុតហើយមានន័យថាបត់ចូលស្ទឹងតាមបត់ខ្ញុំបាទសូមអរគុណច្រើនលោកអញ្ញាចិត្តសេរីសភៈដែលបានផ្ដល់បទសម្ភាសន៍ជូនសារព័ត៌មានថ្មីៗនៅពេលនេះបាទអរគុណ